បាទកន្លងមកគឺប្រមុខរាជរដ្ឋាភិបាលកម្ពុជាបាទនៅពេលនេះគឺព្រះមហាក្សត្រនៃប្រទេសប្រ៊ុយណេព្រះចៅស៊ុលតង់បានអញ្ជើញធ្វើដំណើរមកដល់កន្លែងវេទិកាបើកនៃកិច្ចប្រជុំកម្ពុជាអាស៊ានហើយបាទហើយព្រះមហាក្សត្រស៊ុលតង់គឺបានយាងមកជាមួយនឹង ព្រះរាជបុត្រាប្រព្រះអង្គផងដែរក្នុងការចូលរួមនៃកិច្ចប្រជុំកម្ពូលអាស៊ានដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះបាទនៅពេលនេះវត្តមានរបស់ពុទ្ធសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានទទួលបដិសណ្ឋារកិច្ចស្វាគមន៍យ៉ាងកក់ក្តៅជាទីបំផុតចំពោះវត្តមានរបស់ព្រះអង្គម្ចាស់ស៊ុលតង់ដែលព្រះអង្គបានយាងមក នៅពេលនេះព្រះអង្គនិងព្រះរាជបុត្រាគឺបានថតរូបអនុស្សាវរីយ៍ជាមួយសម្តេចតេជោនាយកមន្ត្រីបាទ អាស៊ានរួមជាមួយនឹងបាទប្រតិភូជាន់ខ្ពស់នៃអង្គការទំនាក់ទំនងក៏ដូចជាប្រទេសដៃគូផ្សេងៗបានអញ្ជើញមកដល់បាទវេទិកានៃការរៀបចំបាទកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និង41ហើយនាពេលបន្តិចនេះលោកអ្នកនឹងបានឃើញនៅការរៀបចំនៅពិធីបើកកិច្ចប្រជុំកម្ពុជាអាស៊ានហើយនឹងមានការសម្ដែងនៅវប្បធម៌ឬសម្ដែងបាទសិល្បៈ របាំបាទជូនទៅដល់មេដឹកនាំអាស៊ានផងដែរដូចតទៅ Please rise for the ASEAN anthem